ជំរាបសួរសួស្តីបងប្អូនទាំងអស់គ្នាគឺចេញពីឈ្នានេសាទវិញហើយនេះគឺទៅកន្លែងផ្សេងមួយទៀតគឺជ្រក់ចូលទៅកន្លែងគេងបងប្អូនទាំងអស់គ្នាហើយបើជ្រក់ចូលហ្នឹងគឺស្ងាត់ខ្លាំងមែនតើបងប្អូនបើថាអត់ដែរទៅទៅយប់អីហ្នឹងគឺអូយមិនបាច់ទេព្រោះអីព្រៃសងខាងអញ្ចឹងណាអ្នកទាំងអស់គ្នាគឺថាស្ងាត់មែនតើតាម Google Map វិញគឺគេអត់ដៅចំគោលដៅហ្នឹងទេបងប្អូនអើយគឺដៅតែពាក់កណ្ដាលហើយយើងជិះចូលទៅខាងក្នុងទៀតបានទៅដល់អញ្ចឹងណាហើយយើងតែតំណងទៅខាងកន្លែងគេងហ្នឹងថា resort ចុះបងប្អូនគឺអត់មកចេញទទួលយើងនៅខាងក្រៅទេគេថាជិះមកជិះមកជិះមកមកដល់ស្ពានឈើមួយគឺកន្លែងហ្នឹងហើយហើយដោយសារនេះគឺយើងទៅគ្នាច្រើនបើថាយើងទៅគ្នាតិចវិញហើយគឺអត់ចូលដាច់ខាតហ្មងដោយសារអីព្រៃសងខាងអត់មានផ្ទះអ្នកភូមិទេផ្ទះអ្នកភូមិមានដែរមានបន្តិចបន្តួចពី3ផ្ទះអីចឹងណាតចូលទៅជ្រៅទៀតបងប្អូនតដល់ផ្លូវតហ្មងបានដល់កន្លែងគេងហ្នឹងនេះសារទៅភ្ញៀវច្រើនណានធំបានហ៊ានចូលតែបើថាទៅតែ2នាក់ឬក៏3នាក់4នាក់អីក៏ហ៊ានចូលដែរស្ងាត់មកដើរលេងដល់ពេលចំកន្លែងស្ងាត់ចឹងពេកខ្លាចដែរទាំងអស់គ្នាធម្មតាយើងអត់ដែរទៅចឹងណាថាថាយើងធ្លាប់ទៅយើងស្គាល់ផ្លូវតែនេះអត់ផងហ្នឹងយើងមើលតាម map ឲ្យទៅដើរលេងលើកណាគឺភាគច្រើនវែងផ្លូវព្រោះកន្លែងដែលធ្លាប់ទៅគឺអត់ចង់ទៅទៀតទេចង់ទៅកន្លែងផ្សេងទៀតចឹងណាព្រោះយូរយើងដើរម្ដងអីចឹងទៅហើយនេះកំពុងតែរៀបចំអីវ៉ាន់ដាក់នៅអាតេសរុញនៅនឹងគេឆ្លងស្ពានណោះដល់ពេលទៅយើងត្រូវដាក់អាតេសរុញយកទៅកន្លែងគេងហើយទៅនេះគឺចេញពីឆ្នេរនេសាទមកយើងទៅរកកន្លែងគេងហើយកន្លែងនេះក៏មិនសូវមានអីលេងអីប្រហែលដែរបងប្អូនគឺបាទត្រឹមដេកលេងអញ្ចឹងណាហើយនេះគឺរៀបចំទៅហើយហើយទៅនេះដែរគឺទាំងភ្លៀងបងប្អូនអើយកាត់ភ្លៀងកាត់អាយទៅហើយឃើញអាប់អាប់ហ្នឹងដោយសារតែមេឃភ្លៀងហើយនៅតំបន់ហ្នឹងវាសម្បូរព្រៃឈើចូលទៅខាងក្នុងទៀតអញ្ចឹងណាទៅបាញ់និយាយទេបងប្អូនអើយភ្លៀងភ្លៀងមែនតើហ្មងហើយនេះមកដល់កន្លែងគេងឯងបងប្អូនកំពុងតែវិចបបាច់ទៅរកកន្លែងគេងសំណាងឲ្យមកដល់ភ្លឺហើយមកដល់កន្លែងនេះផ្លូវដល់សងព្រេងខ្លាំងខ្លាំងហ្មងហើយមើលម៉ាក់ខ្ញុំម៉ាក់ជួយកាន់មក កាន់អីត្រូវពីឆ្នាំទេតោះទៅហើយ ប៉ែប៉ែ អូ អស់ផ្លូវហ่าអូនអើយ ជ្រុះអូប្រឹងដល់លេងសានេះវាថាភ្លៀងរហូតបងប្អូនអើយភ្លៀងចុះមកអូនេះវាចំចេញទៅហើយតែយ៉ាងគេថាភ្លៀងរហូតហើយមកនេះខាងមុខហ្នឹងណាទៅផ្សេងមកក្រុមផ្សេងហើយនៅខាងក្រោយ2នាក់ទៀតបើលេងនេះគឺលក្ខណៈគ្រួសារហើយបើថាមនុស្សវិញគឺច្រើនហើយបើកន្លែងគេងវិញគាត់តែផ្សងព្រេងតែម្ដងបងប្អូនអើយផ្សងព្រេងសាហាវទៅមកជីចូលមកដល់ខាងក្នុងស្មានតែវែងផ្លូវឯតាព្រោះថាមកលេងរដងវែងផ្លូវរហូតតែសារនេះអត់អីដែរមិនជីព្រាវព្រាវព្រាវស្មានតែវែងអត់អីដែរបងប្អូនអើយមកដល់កន្លែងលេងនេះនេះនោះច្រើនតាដបងថាឆ្លងទឹកមានឆ្លងទឹកណាឆ្លងស្ពានហ្នឹងអូខេដល់ឡើងគេងហើយដល់ឡើងគេងមកដល់ឡើងលេងលោកអើភ្លៀងចេះហ៎ចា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  អីទេណា ចាំទៅចាំទៅក្រោយកូនចាំក្រោយម៉ាក់ទៅមួយម៉ាក់កូនទៅមួយម៉ាក់ស្អាតសិនមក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 ដល់កន្លែងហើយបងប្អូនណានិយាយថាភ្លៀងរហូតហ្មងណាតាំងពីដើមផ្លូវឥឡូវមកដល់កន្លែងហ្នឹងហើយនៅតែភ្លៀងទៀតអត់រាំងសោះហើយបងកន្លែងនេះយ៉ាត់ល្អដើរពីណាដើរមានខ្លាចសមើលណដើរទៅលឺទឹកអត់មានខ្លាចទឹកទេដល់ពេលប៉ាប៉ាឃើញទូកតំណងហើយគេមានកៅអីមានអីហ៎មានណាថាកូនអត់ខ្លាចទឹកឪអត់ខ្លាចដែរនឹងពួកអីសើមកហើយហើយមកអង្គុយលើទូកឡើងតំណងតាមពិតទូកអត់តណាយទូកនៅមកកន្លែងឯងស្អាតអត់បងប្អូននេះពេលភ្លៀងចាំមើលពេលព្រឹកបានស្អាតប៉ាអ្នកជីទូឲ្យម៉ាមីអ្នកអ៊ំឥឡូវឡើងទៅហើយឡើងទៅអ៊ំទូកឲ្យបងប្អូនមើលតាមពិតទូកនឹងអត់ទៅណាទេគឺជាប់ខ្សែគ្រាន់ថាចង់ដឹងជម្រៅទឹកណាវាជ្រៅឬក៏រាក់អីចឹងទៅព្រោះអីចឹងទៅមានក្មេងហ៎ដល់ពេលហើយក្មួយថាងគេមើលដាក់ឈើមើលវាធម្មតាដាក់ដល់ពេលដាក់ឈើទៅឡើងមកអស់ឈើហើយនៅតែអត់ អត់លិចឈើហ្នឹងទៀតមិនមែនអត់លិចឈើទេទឹកវាជ្រៅលិចឈើហ្នឹងបាត់ចឹងណាដឹងទឹកហាលវាជម្រៅណាហើយក៏ដាក់មកវិញមកច្រចង់ដឹងប៉ុណ្ណឹងចឹងណាមកឥឡូវឡើងមកខ្ញុំអ្នកអុំទូក ជីកលេងអស់គ្នា ខ្ញុំជើងមក អមលាមិនចាំមានការកៀងជាខ្លាំងព្រោះអីអត់ដឹងបើជើងខ្លួនឯងពាក់កោកបីណាចង់និយាយចឹងណាឥឡូវគឺថតរូបថតអីហើយគឺទៅរកកន្លែងគេងបងប្អូននេះកន្លែងគេងបងប្អូនអើយគេងលើទឹកនិយាយពីថានេះប្រឡោះប្រឡោះគ្រប់កន្លែង នេះបងប្អូនឃើញអត់គឺប្រឡោះគ្រប់កន្លែងអ្នកខាងដាក់វាំងណូនបាំងកុំឲ្យអ្នកខាងក្រៅឃើញប៉ុន្តែបើអ្នកនៅខាងក្នុងឃើញទាំងអស់មួយទឹកអីឃើញទាំងអស់ហ្មងបន្ទាប់ពីអ្នកយើងងូតទឹកងូតអីហើយគឺមកញ៉ាំអីជុំគ្នាហើយបានចែកជើងគ្នាទៅគេអញ្ចឹងណាអ្នកទាំងអស់គ្នាព្រោះអត់បានញ៉ាំអីពេលយប់នេះគឺកំពុងអង្គុយញ៉ាំអីហើយដល់ពេលនេះគឺពេលព្រឹកហើយ Good morning ចងសក់ចងអីឲ្យកូនដាវីណាហើយនិងប៊ីរីសាសិនបានអ៊ំជួយចងឲ្យដាវីណាមួយ ហើយម៉ូតសក់ចេញជាបែបណាចាំតាមដានទស្សនាបន្តិចទៀត អើយកូនកូនខ្ញុំនេះម្ដងងើបផឹកឡើងធ្វើខ្លួនធ្វើអីនេះបន្ទាប់ពីនឹងមកបានចេញទៅរកអីញ៉ាំបងប្អូនអាហារពេលព្រឹក breakfast គេចឹងណាហើយ CB នេះអូនេះគេថតបែបធម្មជាតិព្រឹកឡើងគឺស្អាតខ្លាំងណាស់បងប្អូនដល់ពេលមកហ្នឹងគឺភ្លៀងតែពេលដែលងើបពីគេងផឹកឡើងគឺស្រស់ស្រាយខ្លាំងមែនតែនធម្មជាតិអីគឺស្អាត គឺបែបបៃតងបៃតងហ្មងណាហើយគេងផ្ទះលើទឹកណាអត់ដែរគេងអីហ្នឹងឃ្លីងឃ្លោងឃ្លីងឃ្លោងដោយសារតែទឹកកឡោក៏បងប្អូនទឹកកឡោករហូតអញ្ចឹងណាបើទេសភាពវិញគឺមកអែមពេលព្រឹកពេលថ្ងៃអីទៅកុំឲ្យតែភ្លៀងភ្លៀងមកគឺចុះអាប់ដល់ពេលចុះអាប់អត់ស្អាតទេបើយើងអ្នកថតរូបថតអីលេងគឺថតអត់បានរូបទេបងប្អូននេះគឺជុំគ្នាញ៉ាំអាហារពេលព្រឹកដើរលេងលក្ខណៈគ្រួសារបងប្អូនគឺជុំគ្នាអ្នកនេះញ៉ាំនោះអ្នកនោះញ៉ាំនេះចឹងណាហើយក៏ដាក់ទុកថ្នោតទុកអីទៅកន្លែងគេមានកន្លែងថតរូបថតអីច្រើនដែរតែបើសួរថាមានអីលេងអត់ដូចជាអត់មានអីលេងទេមានតែផ្ទះលើទឹកហើយនឹងជីកៅយ៉ាក់លេងអីចឹងទៅកៅយ៉ាក់មានប៉ុន្តែមានច្បាឲ្យអ៊ំទេវាមានអញ្ចឹងទៀតណាអញ្ចឹងអត់បានអ៊ំទេបានតែទៅគេងហើយនឹងញ៉ាំអីអាហារពេលព្រឹកហើយចេញមកវិញនេះអាហារពេលព្រឹកដែលខ្ញុំហៅ ពុបបាត់ ពុបល្អើបង អាប់អេ អូនណាអូនប៊ីគេញ៉ាំហើយមួយប៉ាប៉ាយញ៉ាំមកមីឆាដល់ពេលខ្ញុំញ៉ាំបាយសូព្រោះខ្ញុំអត់សូវចូលចិត្តមីអញ្ចឹងណាដល់ពេលញ៉ាំកូនខ្ញុំគឺមកដែរមកតដើមតអគ្រឿងសមុទ្រទេហើយទៅវិញហើយមិនធ្វើមុខហៅហើយតែនឹងមានអូវ៉ាន់ទីនមានអីញ៉ាំដែរអូយប៉ុន្តែមនុស្សច្រើនដល់ពេលចង់រៀងយូរបន្ទាប់ពីញ៉ាំអីរួចរាល់ហើយគឺនាំគ្នាចេញទៅណៅទៅវិញហើយនាំគ្នាដើរងាកឆ្វេងងាកស្ដាំហ្នឹងដោយសារតែទឹកគឺមានត្រីហើយត្រីច្រើនទៀតណាសិតត្រីតិចខ្លាឬក៏ត្រីដៃខ្លាអញ្ចឹងគឺសបោ ហើយនេះទីនោះ ហឹម អីទីបែដង បីហ៎បីហ៎ ម៉ាម៉ាណាថៃខ្លាមក ត្រីអីខ្លា ថៃខ្លា ចេញដំណើរទៅវិញហើយក្តៅណាស់ពេលយប់ពេលល្ងាចភ្លៀងប៉ុន្តែដល់ពេលថ្ងៃក្តៅខ្លាំងណាស់ចង់និយាយថាក្តៅគេងហើយក៏ត្រឡប់ទៅវិញអត់មានឡើងលេងទេចង់និយាយចឹងរួចអត់ អញទៅលើអញទៅលើមួយពីរនាក់ទៅហើយ អ៊ីរត់អ៊ីអ៊ីញ៉ាណើអ៊ីច្រំអ៊ីញ៉ា អូនអូនជួយលើកគ្នាបង ជួយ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 ទៀត រុះហ្នឹងល្មមពួកបង ស្អាតនេះទេសភាពឡើងពណ៌បៃតងហើយមានភ្នំនៅជិតនឹងទៀតគឺស្អាតខ្លាំងណាស់ណាទេសភាពខ្ញុំនិយាយថាស្អាតខ្លាំងណាស់សូមណែនាំជាមួយ page អូនគឹម collection បងប្អូនមានលក់ខោអាវគ្រប់ប្រភេទមានលក់ខោអាវមាននៅក្នុង stock ហើយនិង free order បងប្អូន។ ស្រឡាញ់ពេញចិត្តអាចធ្វើការកម្មង់ឬក៏ free order ទុកកម្មវិធីលើកក្រោយលើកក្រោយទៀតបានណានេះគឺឈ្មោះ page អរគុណច្រើន។